จำเรียบสู้บองโอนแต่งอักเนียทั้งไงนี่เข้มสมองหันบองโอนหนึ่งปีระเบียบทเวกบ้านชูอังเปล่าจมูกหนึ่งเครื่องช่วยช่วยฮัลฮัลมีรู้จิตช่างงานเหม็นเต้นจะพิเศษไปได้ยังยกเวียแต่อังนั่นเลยหรือเงือกชุ่งมีคลันช่วยเหม็นเต้นหายบ่บ้านโยแต่จอดจมูกหนึ่งตึกไตรบกหรือกอดตึกผ่อหกเตี้ยกันแต่มีรู้จิตช่างงานแล้วนี่ทำไมดังจะมาปีวิธีทเวสมตามนาตุสนาวิดอันนี้ถึงอักเนียជាដំបូងខ្ញុំត្រូវការខ្ញីម្ដុំតូចខ្ញុំហាន់វាស្ដាងស្ដាងហើយនឹងរំដេងម្ដុំតូចដែរខ្ញុំហាន់វាស្ដាងស្ដាងដូចគ្នាបន្ទាប់ពីហាន់រួចហើយខ្ញុំយកវាទៅដាក់នៅក្នុងត្បាល់មួយហើយដាក់អំបិលកន្លះស្លាបព្រាកាហ្វេរួចបុកវាឲ្យឡើងម៉ដ្ឋមែនទែនពេលដែលខ្ញីនិងរំដេងរបស់យើងម៉ដ្ឋល្អហើយខ្ញុំនឹងដាក់ខ្ទឹមសហើយនឹងម្ទេសចូលបន្ទាប់មកក៏បុកវាចូលគ្នាឲ្យម៉ដ្ឋម្ដងទៀតរួចហើយយើងត្រូវដាក់គ្រឿងផ្សំរសជាតិមានដូចជាទឹកត្រីខ្ញុំប្រើទឹកត្រីចំនួន3ស្លាបព្រាបាយនិងទឹកប្រេងខ្យងចំនួន3ស្លាបព្រាបាយដែរប៉ុន្តែបើបងប្អូនចង់ប្រើម្សៅស៊ុបអាចកាត់បន្ថយចំនួនទឹកប្រេងខ្យងមកត្រឹម1ស្លាបព្រាបាយឬក៏2ស្លាបព្រាបាយក៏បានដើម្បីកុំឲ្យវាប្រៃពេកបន្ទាប់មកទៀតត្រូវដាក់ស្ករត្នោត1ស្លាបព្រាបាយដែរប៉ុន្តែស្ករត្នោតនេះខ្ញុំដាក់1ស្លាបព្រាបាយឡើងពេញមកទៅរៀងច្រើនបន្តិចបើសិនជាបងប្អូនសាកល្បងធ្វើសូមដាក់តិចជាងខ្ញុំមានន័យថា1ស្លាបព្រាបាយដែរប៉ុន្តែកុំឲ្យវាពេញខ្លាំងពេកហើយគ្រឿងផ្សំរសជាតិរបស់យើងមួយទៀតគឺស្លឹកក្រូចសើចខ្ញុំប្រើប្រហែលជា3ទៅ4សន្លឹកដោយហាន់វាឲ្យបានតូចល្អិតល្អិតរួចមកយកមកលាយជាមួយនឹងគ្រឿងដែលយើងទើបតែធ្វើបាញ់មិញហើយដើម្បីធ្វើឲ្យគ្រឿងប្រឡាក់របស់យើងកាន់តែមានរសជាតិឆ្ងាញ់ខ្ញុំក៏បន្ថែមម្ទេសក្រៀមបន្តិចបន្តួចទៀតប៉ុន្តែបើសិនជាបងប្អូនអត់សូវចូលចិត្តហឹរមិនចាំបាច់ដាក់ក៏បានដែរក្រោយពីលាយគ្រឿងផ្សំរួចហើយយើងទុកវាមួយឡែកសិនទៅឥឡូវនេះយើងងាកមកមើលផ្នែកសាច់វិញម្ដងថ្ងៃនេះខ្ញុំប្រើក្បាលជ្រូកចំនួន1គីឡូប៉ុន្តែក្បាលជ្រូកនេះខ្ញុំបានផ្លែយកឆ្អឹងចេញអស់ហើយគឺនៅសល់តែសាច់សុទ្ធប៉ុណ្ណោះឥឡូវយើងត្រូវយកគ្រឿងដែលយើងបានធ្វើបាញ់មិញមកប្រឡាក់ជាមួយនឹងសាច់ឲ្យសព្វយើងច្របល់គ្រឿងហើយនឹងសាច់ចូលគ្នាហើយច្របាច់វាតិចតិចទៅហើយត្រូវប្រអប់វាទុកយ៉ាងហោចណាស់ឲ្យបាន30នាទីមុននឹងយកទៅអាំងថ្ងៃនេះខ្ញុំអាំងវានៅក្នុងចង្ក្រានអូវិនប៉ុន្តែបើសិនជាបងប្អូនអាំងនៅលើចង្ក្រានធ្យូងសាច់នឹងមានរសជាតិឆ្ងាញ់ជាងថែមទាំងមានក្លិនឈ្ងុយជាងផងដែរប៉ុន្តែបើសិនជាបងប្អូនចង់អាំងនៅក្នុងអូវិនដូចខ្ញុំដែរសូមប្រើកម្ដៅ180អង្សារយៈពេល30នាទីរួចហើយដំឡើងកម្ដៅទៅ200អង្សាអាំងម្ខាង10នាទី10នាទីឥឡូវនេះសាច់ក្បាលជ្រូកបានឆ្អិនរួចរាល់ហើយវាមិនត្រឹមតែមានក្លិនឈ្ងុយប៉ុណ្ណឹងទេប៉ុន្តែសម្បីតែរសជាតិក៏ឆ្ងាញ់ខ្លាំងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើសិនបងប្អូនបានសាកល្បងធ្វើម្ហូបមួយមុខនេះសូមខមមិនប្រាប់ខ្ញុំផងសូមបងប្អូនជួយចុច Like និង Share វីដេអូរបស់ខ្ញុំផងអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា